ឆ្នាំទៅវាសួរដល់ផងណាហេហេគាត់អ្នកតកៅទៅអមមកតកៅទៅទីណាទៅហេ បាបាចង់មកក្រាស់ អូយបាំងហ្មងមកនេះចូលទៅឡាយលើមិញតើបងប្អូនទាំងអស់គ្នាអឺហ្នឹងហើយដោយមានការសំណុំពរពីបងប្អូនច្រើនពេកអញ្ចឹងក៏ដាច់ចិត្តឡាយជូនបងប្អូនវិញណាតែគាត់ថាឡាយនេះគឺយើងឡាយពីលើទូកទៅទេអញ្ចឹងអត់បានឡាយពីលើកន្លែងវេទិកាទៅទេអញ្ចឹងអាចនឹងមានអឺគេហៅថាអឺវាអត់ស្មើទីមានអាទូកយកអត់ដឹងចាញ់ឈ្នះទេយើងបានដឹងមើលពីប្រឆិតបន្តិចអឺជាក់ស្ដែងបងប្អូនអឺចាំមើលតាមហ្នឹងទៅនៅពេលដែលទូងស្គរអូអត់មានអ្នកទូងស្គរទេ អញ្ចឹងនៅពេលគណៈកម្មការប្រកាសយ៉ាងណានឹងជំរាបជូនបងប្អូនតាមហ្នឹងហើយ admin អត់ដឹងថាតើ admin នៅអង្គុយមកកន្លែងហ្នឹងទេឬក៏ទូកចេញទេបើសិនជាទូកចេញប្រកាសណាស់គឺអត់អត់នេះទេបាទគឺអត់បាននៅកន្លែងហ្នឹងសម្រាប់ live ទេអាចនឹង live តាមទូកចេញមុនដំបូង admin ថាអត់ live ជូនបងប្អូនទេដោយសារតែលើទូកអាចនឹងពិបាកសម្រាប់ការអឺ live ជូនបងប្អូនទស្សនាណាប៉ុន្តែដោយសារតែបងប្អូនគាត់ chat មកគាត់សំណូមពរឲ្យជួយ live អញ្ចឹងក៏បាទចិត្តមិនដាច់ជាមួយបងប្អូនណាបាទនៅ live ជូនបងប្អូនដដែលបាទប៉ុន្តែគ្រាន់ថាកម្រិតនៃការ live ត្រឹមកម្រិតណា admin ក៏អត់ដឹងដូចគ្នាណាបងប្អូនបាទអធិស្ឋានទុកជាមុនផងបើសិនជាបិទ live ត្រឹមណាឬក៏ដាច់ត្រឹមណាសូមអភ័យទោសហើយសូមអធិស្ឋានទុកជាមុនបងប្អូនប៉ុន្តែបើសិនជាអត់មានបញ្ហាអីទេ admin នៅតែផ្សាយជូនបាទអត់មានបញ្ហាអ៊ីនធឺណិតអត់មានបញ្ហាក្តៅទូរស័ព្ទរលត់ថ្មឬក៏អីផ្សេងផ្សេងអាហ្នឹងនៅតែ live ជូនបងប្អូនឬក៏ទូកបាទអត់អុំឡើងទៅលើប៉ុន្តែគ្រាន់តែថានៅពេលដែលចប់ជើងទី1ប្រកាសណាស់នឹងនឹងឡើងទៅខាងលើហើយដើម្បីស្រោងទូកឡើងទៅណាបងប្អូនអឹមអឺការប្រណាំងនេះនៅខាងវត្តលវាសបងនៅខាងវត្តលវាសអឺឃុំលវាសស្រុកលវាអែមខេត្តកណ្ដាលស្ថិតនៅក្នុងស្រុកលវាអែមខេត្តកណ្ដាលបាទនៅតាមផ្លូវជាតិលេខ1អញ្ចឹងបើសិនជាបាទធ្វើដំណើរតាមផ្លូវជាតិលេខ1គឺគឺច្បារអំពៅបាទជិះតាមច្បារអំពៅមកត្រង់រហូតឆ្លងដមកខាងលវាសតែបើសិនមកតាមខាងគេហៅថារៃខ្សាត់គឺមកត្រង់រហូតមកដល់វត្តលវាសហ្នឹងឯង អឺការប្រណាំងចាប់ផ្ដើមហើយបងការប្រណាំងចាប់ផ្ដើមហើយចាប់ផ្ដើមអឺឥឡូវទូកគឺឡើងទៅលើសឹងអស់ទូកហើយយើងនៅចាំតែការគូកងមកទេបាទគេគេប្រណាំងម៉ោងចាស់ស្អែកម៉ោង11ប៉ុន្តែឥឡូវម៉ោង11កន្លះទូកគឺកំពុងតែឡើងទៅខាងលើណាបងប្អូនបាទហើយអធិស្ឋានមែនតើបងប្អូនដោយសារតែយើង live នេះគឺយើង live នៅលើទូកទេបងប្អូនបាទយើង live នៅលើទូកហើយរៀងប្រឆិតបន្តិចអញ្ចឹងសង្ឃឹមថាបងប្អូននឹងយោគយល់អធិស្ឋានហើយប៉ុន្តែនៅពេលដែលទូកមកដល់ខ្ញុំបាទនឹងជម្រាបជូនបងប្អូនថាទូកណាឈ្នះទូកណាចាញ់ប៉ុន្តែគ្រាន់តែថាយើងអត់បាន live ពីខាងលើទេយើង live ពីខាងក្រោមទៅអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នានឹងបាទយោគយល់អធិស្ឋានណាបងប្អូនហើយអឺអឹមខ្ញុំជំរាបជូនឈ្មោះទៅកាន់ជំរាបជូនទូទៅកាន់បងប្អូនបន្តិចសម្រាប់ការប្រណាំងនៅក្នុងថ្ងៃនេះគឺមានទូកខ្នាតអន្តរជាតិចំនួន22នាក់ចំនួន11គូស្មើនឹង22ទូកចំណែកឯទូកវែងគឺមានរហូតទៅដល់8គូស្មើនឹង16ទូកណាបងប្អូនបាទអញ្ចឹងសម្រាប់ការប្រណាំងនៅថ្ងៃនេះគឺពិសេសមែនទែននៅក្នុងនោះផងដែរក៏មានទូកគេថាទូកគេហៅថាគូពិសេសណាមានជាច្រើនទូកខ្នាតវែងបងប្អូនជាក់ស្ដែងដូចជាបាទកោះសតិនធបតីបារមីតេជោគឺត្រូវប៉ះជាមួយនឹងបាទតេជព្រះវេសវណ្ណសវណ្ណរីសែនជ័យបាទសេរីពទីដែកបាទទូកនៅខាងពទីដែកប៉ះជាមួយខាងកោះសតិនបាទទូកនេះគឺគូក្រោយគេគូពិសេសផ្ទាល់តែម្ដងបាទសម្រាប់អជ្រីសែនឆាយបាទបឹងក្រុមបឹងក្រុមគឺប៉ះជាមួយតេជតំណងម៉ាលីសែនជ័យសេរីពោធិព្រឹកបាទសិតតែគូពិសេសពិសេសមានច្រើនគូទៀតបងប្អូនខ្ញុំបាទគ្រាន់តែលើកយកមកជាបដោះសន្នបដោះសន្នសិនណាបងប្អូនបាទបាទបងប្អូនគាត់ឆ្ងល់ថាហេតុអីបានជាបិទ live បិទ live ដោយសារតែ admin ត្រូវការបដូរទីតាំងណាបងប្អូនបាទឥឡូវគឺនៅខាងលើទូកទេអញ្ចឹងអធិស្ឋានមែនតើចំពោះរូបភាពឬក៏សំឡេងព្រោះនៅលើទឹកបងប្អូននៅលើទឹករូបភាពវាមិនសូវច្បាស់ដូចជានៅលើគោកទេបាទមិនសូវមានសេវាទេអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាអធិស្ឋានណាបងប្អូនបាទអ៊ីនធឺណិតគឺគឺមិនដើរទេបាទអឺសេវា12ដូចជាដើរជាងចាំមើលខ្ញុំ share Wi-Fi ទៅវិញបងប្អូនចាំតិចណាចាំតិចឲ្យខ្ញុំដូរអ៊ីនធឺណិតមកផ្លែសិនយ៉ា បងអើយបងតម្លាក់ឆាតតិចបានទេឆាតតិចមើលអត់ឃើញអត់ទេអើបាំងចុះក្រោមបាន អូអត់ទេបាទយើង ហ្នឹងហើយរៀងចុះក្រោមតិចទៅខ្ញុំបានមើលឃើញ គុណច្រើនខ្ញុំបានអាបេសេទេអានេះមិនចេះទេ OK បងប្អូនរៀងច្បាស់វិញណាបងប្អូនបាទតោះបងប្អូនបងប្អូនទាំងអស់គ្នាបាទជួយ share ជូន admin ម្នាក់មួយម្នាក់មួយបន្ថែមផងបងប្អូនដែលចង់ឲ្យ admin ជួយផ្សាយណាព្រោះបាញ់មិញឃើញបងប្អូនគាត់សំណុំពោបាទ chat ផងបាទ comment ផងជួយឲ្យ admin ជួយផ្សាយចែកជូនបងប្អូនដែលនៅផ្ទះដែលអត់បានអឺ បានបានមក តើបងប្អូនទូកគូទី1នេះគឺចេញដំណើរមកហើយទូកគូទី1ខ្សែទឹកខាងក្នុងគឺទូកដែលមានឈ្មោះថាបាទតារាពេជ្រថបតីបារមីព្រះអង្គខ្មៅបាទនៅខ្សែទឹកខាងក្នុងប៉ុណ្ណឹងជាមួយនឹងខ្សែទឹកខាងក្រៅនេះគឺទូកដែលមានឈ្មោះថាមហាផ្ទងបបរថបតីបារមីបទុមវង្សាបាទបទុមវង្សាខ្សែទឹកខាងក្រៅបាទមានព្រៀបបន្តិចហើយតែឥឡូវខ្សែទឹកខាងក្នុងនេះកំពុងតែតាមដូចគ្នាដែរបងប្អូនបាទកំពុងតែតាមប៉ុន្តែតាមតឬក៏មិនតាន់យើងអត់ដឹងទេពីព្រោះថាទើបតែឆ្លងផុតកងពាន់ទី2មកទើបតែឆ្លងផុតកងពាន់ទី2មកទេបាទអញ្ចឹងខ្សែទឹកខាងក្រៅនេះគឺទូកដែលមានឈ្មោះថាមហាផ្ទងបវរធិបតីសែនជ័យបាទបទុមបារមីបទុមវង្សាឥឡូវឃើញថាខ្សែទឹកខាងក្នុងកំពុងតែបាទតាមតាមទៅលើខ្សែទឹកខាងក្រៅតារាពេជ្រធិបតីបាទអាយ៉ាខ្សែតែខាងក្រៅនាំមុខតែឥឡូវខ្សែតែខាងក្នុងកំពុងតែតាមតាមតន់ឬមិនតន់បងប្អូនតន់ឬក៏មិនតន់តែជាមិនតន់ទេបាទខ្សែតែខាងក្រៅទុកដែលមានឈ្មោះថាមហាផ្ទងបវរធិបតីសានជ័យបារមីបទុមវង្សាជាអ្នកទទួលបានជ័យជំនះនៅក្នុងជើងទី1នេះបាទអញ្ចឹងទូកខ្នាតអន្តរជាតិចំណុះ22នាក់បាទគឺបានបញ្ចប់ចំនួនមួយគូហើយអំបញ្ញមិញនេះគឺខ្សែទឹកខាងក្រៅមហាផ្ទងបវរធិបតីសានជ័យបារមីបទុមវង្សាជាអ្នកទទួលបានជ័យជំនះទៅលើខ្សែទឹកខាងក្នុងតារាពេជ្រធិបតីបារមីព្រះអង្គខ្មៅ អត់ទេតែមានកាន់លួយ បាទបងប្អូនយើងចប់មួយគូហើយយើងចប់មួយគូហើយយើងនៅសល់អឺគូខ្នាតអន្តរជាតិគឺ11គូបងប្អូនបាទ11គូបាទអរគុណ admin មួយធ្វើអា មានហើយមានហើយមានហើយអឺប្រហែលជាពេលអ៊ំនេះអាច អត់ទេបាំងកាមេរ៉ាណានឹកគួរនេះមិនបាំង អានេះតែក្តៅចប់ហើយ បាំងកាមេរ៉ាញ៉ាំអីវាធានា អឺបងប្អូនទូខ្នាតអន្តរជាតិគឺមានចំនួន10គូអ่ะ11គូឥឡូវចប់មួយគូនៅសល់10គូទៀតណាបាទហើយចំណែកទូខ្នាតវិញគឺមាន6គូ8គូស្មើនឹង16ទូកអឺបងប្អូនអធិស្ឋានផងរូបភាពអាចនឹងអត់ច្បាស់ប៉ុន្តែដោយសារតែបាទយើងយើងនៅលើទូកបាទនៅលើទូកគឺអត់មានអ៊ីនធឺណិតទេបងអើយបាទអត់មានអ៊ីនធឺណិតទេអញ្ចឹងដោយសារតែបងប្អូនបាទសំណុំពរឲ្យជួយផ្សាយអញ្ចឹងបាទចិត្តមិនដាច់ទេបាទនៅផ្សាយជូនបងប្អូនដោយសារគិតថាយើងឡាយនៅលើទូកអាចនឹងបងប្អូនពិបាកមើលណាអញ្ចឹងមុំអត់បានឡាយនៅលើគោកបាទដោយសារតែត្រូវចុះឡើងមកមកលើទូកវិញអញ្ចឹងបានជំរាបជូនបងប្អូនថាអត់បានផ្សាយជូនបងប្អូនទេប៉ុន្តែដោយសារតែបងប្អូនបាទសំណុំពរបាទសំណុំពរអញ្ចឹងក៏នៅផ្សាយជូនបងប្អូនទៅបាទអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនជួយលើកទឹកចិត្ត admin ផងបាទជួយលើកទឹកចិត្ត admin ហើយជួយ share ជូន admin បន្ថែមហើយនិងជួយ follow page របស់ admin ដូចគ្នាដែរខ្លាំងហ៎ខ្ញុំអត់ទាន់ដាក់កង្ហាលកង្ហាលទូរស័ព្ទនេះតែក្តៅចប់ នេះមកឡើង3នេះគឺទេ admin ទិញទូរស័ព្ទថ្មីមួយទៅបងអើយចង់ឲ្យទូរស័ព្ទមកពីណាតែអត់អ៊ីនធឺណិតគឺអត់ច្បាស់ដូចតែគ្នាហ្នឹងបងអឺតែជាមួយខ្ញុំខ្ញុំដូរអ៊ីនធឺណិតសិនមើលខ្ញុំដូរអ៊ីនធឺណិតសិនទៅព្រោះខ្ញុំ live នៅលើគោកមុនហ្នឹងវាច្បាស់ល្អណាតែដល់ពេលយើងអឺ តើបងប្អូនត្រឡប់មកវិញដោយសារតែមិញហ្នឹងអឺមិញហ្នឹងដូរអ៊ីនធឺណិតណាចង់ដឹងថាតើវាយ៉ាងណាណាព្រោះអម្បាញ់មិញគឺច្បាស់ធម្មតាទេបាទប៉ុន្តែឥឡូវយើងដូរអ៊ីនធឺណិត បងប្អូនឥឡូវចាំមើលដូរអ៊ីនធឺណិតវិញចង់ដឹងថាច្បាស់អត់បងប្អូនតែបើសិនជាអត់ច្បាស់ទេអឺយើងអូដូរអ៊ីនធឺណិតរត់តែអត់ច្បាស់វិញ ឥឡូវប្រើអ៊ីនធឺណិតផ្ទាល់ខ្លួនរបស់វាវិញបាទបងប្អូនប្រើអ៊ីនធឺណិតផ្ទាល់ខ្លួនរបស់វាវិញយើងកុំកុំ share share អត់ច្បាស់ហង តើបងប្អូនយើងប្រើសេវាទូរស័ព្ទវិញមិញហ្នឹង share ដល់ពេល share Wi-Fi រត់តែអត់ច្បាស់ទៀតអឺជំរាបជូនបងប្អូនបន្តិចបាទសម្រាប់បងប្អូនដែលគាត់កំពុងទស្សនាថាខ្ញុំបាទគឺ live ពីលើទូកទៅ live ពីលើទូកគឺมันមានសេវាទេបាទអញ្ចឹងអាចថារូបភាពអត់ច្បាស់ឬក៏សំឡេងគឺអាចនឹងអត់ច្បាស់ដូចជាងនៅលើគោកទេជាក់ស្ដែងអំបញ្ញមិញការនៅលើគោកគឺច្បាស់ធម្មតាទេបងប្អូនបាទព្រោះនៅកន្លែងនោះមានសេវាមានអីធម្មតាអញ្ចឹងណាតែដល់ពេលយើង live នៅលើទឹកបាទ បងប្អូននឹងស្រាប់អីទូកឃ្លីងឃ្លួងផងហើយអ៊ីនធឺណិតក៏មិនមានបាទអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាអធ្យាស្រ័យផងបាទអធ្យាស្រ័យជូន admin ផងអឺទីនៅខាងនោះទីនៅខាងនោះបងប្អូនអូគ្រាន់តែអ៊ីនធឺណិតអត់ដើមអីបងប្អូនរត់ចោលអស់លីង ដោយសារបិទអ៊ីនធឺណិតមិញវាអត់ដើរបរោយ ចូលទេមើលលឿននេះបាញ់នេះទេ គ្រាន់តែដាច់មិញរត់ចោលអស់លីងមានជើងដែរតែពិបាកដាក់ខ្លាច់ទូកយើងបើកចុះបើកឡើងដល់ពេលបើកចុះបើកឡើងពិបាក OK បងប្អូនត្រឡប់មកវិញហើយបាទអ៊ីនធឺណិតត្រឡប់មកវិញហើយបាទជាក់ស្ដែងយើង live នៅលើទូកបាទអ៊ីនធឺណិតគឺមិនច្បាស់ទេបាទមិនច្បាស់ទេអញ្ចឹងបាញ់មិញដោយសារអ៊ីនធឺណិតទេបងប្អូនបាទដោយសារអ៊ីនធឺណិតអញ្ចឹងអាចនឹងអ៊ីនធឺណិតរៀង slow បន្តិចហើយនៅលើគូនៅលើទូកបងប្អូនអធ្យាស្រ័យផងអញ្ចឹងព្រោះដោយសារថាបងប្អូនយើងគាត់ សំណូមពរឲ្យជួយ live admin នឹងថា live ទៅអាចនឹងបងប្អូនពិបាកមើលដែរប៉ុន្តែអញ្ចឹងមានតែបាទ អឺទ្រាំ live ជូនបងប្អូនណាព្រោះបងប្អូនខ្លះគាត់ថាគាត់នៅផ្ទះគាត់ចង់មើលតើតើតើបងប្អូនឥឡូវអ៊ីនធឺណិតមកវិញហើយអ៊ីនធឺណិតមកត្រឡប់មកធម្មតាវិញហើយបាទហើយ បាទរូបភាពក៏ច្បាស់វិញដែរឥឡូវស្រឡាងទៅទៀតហើយបងប្អូនអើយបាទស្រឡាងទៅទៀតហើយ ថាគាត់ថានៅលើណៅថានេះនេះតូនេះតូនេះចិត្តទីបាយនេះគាត់លេងអេនេះនេះគាត់ថានៅនេះ នេះអាមកអមទីនោះទីដៃទីដៃចាស់ទូក កាពិតអាមាញ់មិញគឺធម្មតាទេបងនៅលើគោកគឺយើង live ច្បាស់សំឡេងច្បាស់ធម្មតាទេបាទប៉ុន្តែដោយសារតែខ្ញុំត្រូវចុះមកលើទូកអញ្ចឹងអត់បាន អញ្ចឹងអត់បាននៅលើគោកទេបាទអញ្ចឹងអត់បាននៅលើគោកទេ ចាថ្មីគេឲ្យមកមកថ្មីថ្មីលោកលិចខ្ញុំយកចា អរគុណដែលបាន live អរគុណបងអរគុណអញ្ចឹងបងប្អូនកុំភ្លេចជួយអឺ share ជូន admin ម្នាក់មួយផងអូម៉ែចំហាយក្តៅអស់ទោះទូខិតក្រោយដឹងទូរស័ព្ទទប់ទូរស័ព្ទទប់ជាប់អត់ទេតើបងប្អូនចាំមើលពេលដែលទូកមកនឹងព្យាយាមទុកទុកលំនឹងជូនបងប្អូនណាណាដោយសារតែឥឡូវនៅលើទូកអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នានឹងយោគយល់អធ្យាស្រ័យដោយសារបើសិនជាយើងនៅលើគោកក៏យើងអាច live ច្បាស់ចែកជូនបងប្អូនទស្សនាដូចគ្នាដែរប៉ុន្តែជាក់ស្ដែងឥឡូវនេះបាទគឺយើងនៅលើគោកទេបាទនៅលើនៅលើគោកនៅលើទឹកទេអញ្ចឹងអាចនឹងពិបាកឥឡូវទូកគូទី2ចេញដំណើរមកហើយទូកគូទី2ចេញដំណើរមកហើយបាទ สูงបានតែបែកហ្មងបាទ អ្នកលើលើទីនោះ គេហៅគាត់ទូឡើយហ្នឹង លើទីនោះ ហ្នឹងអាកន្លែងគាត់ទូ បាទនោះមានខែមួយ តើបងប្អូនទូកគូទី2គឺធ្វើតាណាចេញមកហើយទូកគូទី2ខ្សែតែខាងក្នុងអឺចាំមើលបន្តិចដោយសារតែអឺ មកមានមកឆោហាក្តៅអ្នកមើលជុំមកចេញ ទូកមកហើយមកហើយមកហើយទូកគូទី2បាទខ្នាតអន្តរជាតិតេជោសានជ័យបារមីលោកយាយសនៅខ្សែតែខាងក្នុង បាទចំណែកឯខ្សែតែខាងក្រៅគឺហងបវរធិបតីរស្មីព្រិចបាទរស្មីព្រិចចេញមកឲ្យទូកខ្នាតអន្តរជាតិបាទបងប្អូនប្រហែលជាអាចនឹងស្វាំងតិចរៀងប្លឺឬថាចាប់រៀងឆ្ងាយបងប្អូននេះចាប់ឆ្ងាយទៅប្លឺយកតែម្ដងអញ្ចឹងរៀងបន្ថយបន្តិច ហានទៅណៅ បាទទូកដែលកំពុងតែធ្វើដំណើរមកនេះទូកដែលកំពុងតែធ្វើដំណើរមកនេះខ្សែទឹកខាងក្នុងគឺតេជោសានជ័យបារមីលោកយាយសបាទនៅខ្សែទឹកខាងក្នុងចំណែកខ្សែទឹកខាងក្រៅគឺហងបវរធិបតីរស្មីព្រិចអូបាទទូកទូកចេញមកហើយឥឡូវស្រឡាងបាទឆ្លងទៅឆ្លងមកអូចប់ហើយបាទតើតើឆ្លងទៅឆ្លងមកពិបាកអើយទូកអ៊ំស្រួលទូកនឹងគិចគិចស្រឡាងទៀតបាទទូកអ្នកគិចស្រឡាង អូអ៊ីនធឺណិតអត់ដើរទៀតហើយ តែទៅឆ្ងាយដល់មក អូក្នុងហើយបាទក្នុងហើយខ្សែតែខាងក្នុងគឺទូកដែលមានឈ្មោះថាតេជោសានជ័យបារមីលោកយាយសបាទនៅខ្សែតែខាងក្នុងចំណែកខ្សែតែខាងក្រៅគឺហងបវរថាប្តីរស្មីព្រិច លោកនេះនៅវិញហែទេលោកនៅវិញហែអត់នេះក្នុងស៊ីនេះនេះក្នុងស៊ីក្នុងស៊ី បាទខ្សែតែខាងក្នុងឡើងហើយលោកយាយសបាទលោកយាយសខ្សែតែខាងក្នុងបាទក្នុងដកអើយបាទខ្សែតែខាងក្នុងជាអ្នកទទួលបានជ័យជំនះបាទទូកដែលទទួលបានជ័យជំនះគឺមានឈ្មោះថារិយោសានជ័យបារមីលោកយាយសបាទចំណែកខ្សែតែខាងក្រៅគឺហងបវរធិបតីរស្មីព្រិចបាទអញ្ចឹងទូកខ្នាតអន្តរជាតិគឺយើងប្រកួតបាន2គូហើយឥឡូវទូកគូទី3បាទគូទី3ឃើញមកដូចជាតឯងទេបាទគូទី3នេះឃើញមកដូចជាតឯងទេមកតឯងបាទមិនដឹងថាខ្សែទឹកក្នុងឬខ្សែទឹកក្រៅទេនេះព្រោះ អើយអ៊ំទៅខាងដឹងក្រៅ ព្រោះមកគឺតែឯងបាទអូមិនមកតែឯងទេដាច់ឬក៏មិននោះឃើញមកមួយពីក្រោយនោះ បើពីរដាច់ឆ្ងាយ ប្រហែលជាដាច់អូគូនេះប្រហែលជាដាច់ អាពីរបើពីរអត់មក គូទី3នេះគឺពោឧត្តមសែនជ័យបារមីលោកតាដបងពេជ្របាទនៅខ្សែទឹកខាងក្នុងអូប្រហែលជាពណ៌លឿងនេះខ្សែទឹកខាងក្នុងហើយចាំមើលកន្ទុយលេខសិនបងប្អូនអរគ្នាបាទចាំមើលកន្ទុយលេខសិនលេខលេខសូលេខតុងគឺលេខ14ប្រហែលជាដាច់អើយបាទប្រហែលជាដាច់ឆ្ងាយហើយនេះ អត់ទេគូវានោះ អូនេះលេខលេខប៉ុន្មានចេះលេខ20អូយក្តៅហ៎បងអើយ ឯងនៅនោះមកឯងដែរគូខ្ញុំនោះទូនោះ អូលេខ20លេខ20គូផ្សេង មកទូហត់មកនោះមិនដាច់វាឡើយមកគ្រើបគ្រើប អូលេខ20មិញទៅចូលសានជ័យបារមីលោកយាយសតាលេខ20ឬក៏ឬក៏ដូរដូរតុងគ្នាឬក៏ដូរតុងគ្នាឥឡូវច្រឡុកច្រឡំពេញនឹងបាត់ទេសំខាន់យើងមើលទៅតាមកតុយទូកទេបងប្អូនបាទអានោះកតុយទូកលេខប្រមាណ 09អូ09សវណ្ណ30ត្រូវឯគូទី3នេះអានេះខ្សែតែខាងក្រៅមិញហ្នឹងអានោះកតុយលេខ20អត់ដឹងថាឈ្មោះអីព្រោះនេះគឺគូទី3ទេ ចេញតែឯងឯងទេចេញតែឯងវារត់គួសមវា តាមកទៀត តា តាស្រីគឺចាំតាមចាំតាណាមកដល់ ដល់បងប្អូនទូគូទី4បាទ ប៉ាន់និយាយ អង្គសរិស័កគូទី4អង្គសរិស័កចាំមើលសិនទូគូទី4ឬក៏មិនមែនគូទី4អង្គសរិស័កឬក៏មិនអង្គសរិស័កបាទជាមួយសសយកក៏ស្រុកពោរៀងចាំមើលកតុយទូកសិនណាបងប្អូនបាទបងបងជួយមើលកតុយតិចមើលបងកតុយអូអានោះ0ប្រហែលទេ01អានោះ 21 21មាន01 21អូត្រូវអីអតិរាជវាស្បូវចឹងគូទី5វិញនេះអតិរាជវាស្បូវអតិរាជវាស្បូវ06ត្រូវអីអឺអតិរាជអតិរាជសង្គមកាយព្រឹកអតិរាជរស្មីកាយព្រឹកអូដេញតាមបាត់ហើយបាទដេញតាមទៅលើអូអតិរាជវាស្បូវដេញតាមបាត់ហើយបាទអញ្ចឹងជើគូនេះគឺរំលងដល់គូទី5ហើយបាទរស្មីអតិរាជរស្មីផ្កាយព្រឹកជាមួយនឹងអតិរាជវាស្បូវអញ្ចឹងអតិរាជវាស្បូវជាអ្នកទទួលបានជ័យជំនះអំបញ្ញមិញបាទបងប្អូនអើយមើលមើលកតុយទូកតើមើលកតុយទូកអញ្ចឹងវិញគូដែរ បាទបងប្អូនអើយអធិស្ឋានមែនតើបាទចំពោះការ ឡាយណាបងប្អូនអាចនឹងអត់សូវច្បាស់ដោយសារតែយើងនៅលើទូកអូយក្តៅហ៎បងអូយក្តៅទូរស័ព្ទលុតបាត់ហើយ ក្នុងមក អត់អីទេគាត់លើកឡើងចេះតិចបាទបាទអរគុណ ថ្ងៃជះពីដល់ OK បងប្អូនអើយបាន 1.6K ហើយអរគុណមែនតើបងប្អូនបាទដែលដែលបានជួយ share ណាហើយក៏កំពុងទស្សនាដូចគ្នាដែរអឺជើងនេះគឺជាជើងទី1បងប្អូនជើងទី1ហើយទូកខ្នាតអន្តរជាតិគឺប៉ុណ្ណឹងបាន5គូហើយបាទអញ្ចឹងទូកខ្នាតអន្តរជាតិចំនួន22នាក់នេះគឺមានរហូតដល់11គូហើយអឺប៉ុណ្ណឹងបាន5គូហើយហើយចប់11គូទៅយើងនឹងឈានចូលដល់ទូកវែងបងប្អូនណាបាទចូលដល់ទូកវែង អឺសម្រាប់ការប៉ុណ្ណឹងនេះគឺនៅខាងវត្តលវាសបាទនៅឃុំលវាសស្រុកលវាអែមខេត្តកណ្ដាលបងប្អូនអើយជួយ comment តិចមករូបភាពយ៉ាងម៉េចដែរច្បាស់ដែរទេពីព្រោះបាទអធិស្ឋានអើយបងប្អូនអើយនៅលើទឹកបាទនៅលើទឹកអ៊ីនធឺណិតអត់សូវច្បាស់ទេបាទអធិស្ឋានបងប្អូនមែនតែនបាទឥឡូវទូគូជាបន្តមកទៀតហើយបងប្អូនបាទយើងទស្សនាទូគូជាបន្ត បាទទូគូជាបន្តនេះបាទទូគូទី6ឧត្តមមនីជ្រៃទូនៅខ្សែទឹកខាងក្នុងប៉ុន្តែចាំមើលកតុយទូកសិនតាគូនេះឬក៏មិនមែនគូនឹងបើសិនជាគូទី6គឺឧត្តមមនីជ្រៃទូជាមួយនឹងជំទាវស្រីម៉ៅមានជ័យបារមីបាទពីមតាឯក តាយកក្នុងយកក្នុង អូបងប្អូនអើយក្តៅខ្លាំងមែនតើបាទជះមួយទឹកមកបាទមុខនឹងបាច់ចាំនិយាយទេបាទឥឡូវឃើញថាអូខ្សែទឹកខាងក្នុងនាំមុខបន្តិចបន្តួចទេបាទ ក្នុងនាំមុខបន្តិចបន្តួចហើយ ដៅតិចមួយនៅក្នុងស៊ីពាក់កណ្ដាលទូជើង អឺចាប់ទន្ទឹមនឹងកងពាន់ទី2មកបាទបើសិនជាគូទី6គឺខ្សែទឹកក្នុងឧត្តមមនីជ្រៃទូបាទជាមួយនឹងខ្សែទឹកខាងក្រៅគឺជំទាវស្រីម៉ៅមានជ័យបារមីពីមតាឯកប្រហែលជាមកពីខាងវត្តពីមតាឯកហើយបាទសកាត់ពីមអញ្ញាអងអរិយខ្សាត់ខេត្តកតាអេយ៉ានៅប្រហាក់ប្រហែលគ្នាទេបាទគូនេះប្រហាក់ប្រហែលគ្នាឡើយឯងប៉ុន្តែខ្សែទឹកក្នុង ក្នុងបាទឥឡូវក្នុងហាក់បីជាមានព្រៀបឥឡូវមានព្រៀបឡើយទេបាទនៅមានព្រៀបតែចាំមើលបាទទី200ម៉ែត្រនេះចាក់យោងយ៉ាងណាខ្សែទឹកខាងក្នុងនេះបាទបាទលេខ19នេះហើយ 19បាទឧត្តមនីជ្រៃតូត្រូវហើយអូយពូអើយឈរធ្វើអីពូពូអើយសុំអង្គុយតិចមកពូបាទក្នុងអើយក្នុងឲ្យក្រៅក្នុងឲ្យក្រៅក្នុងបាទឧត្តមនីជ្រៃតូជាអ្នកទទួលបានជ័យជំនះពូអើយពូពូពូអើយ សុំអង្គុយតិចបាទបាទអរគុណទូកវែងមកលើហើយទូកវែងមកលើហើយបាន6គូហើយ6 6គូហើយទាំងអស់11គូតតតតបងប្អូនទូកគូជាបន្តឥឡូវអ៊ីនធឺណិតខ្សោយដែរអ៊ីនធឺណិតខ្សោយពីលូនអ្នកមកអើយតម្លាក់ឆាតតិចទៅ មើលអត់កើតទេក្តៅផងអាណិតអ្នកនៅផ្ទះទេអ្នកនៅផ្ទះនោះមិញមកអត់ឡាយទេអ្នកនៅផ្ទះខ្ញុំជួយឡាយផងនៅលើទូកពិបាកណាស់ក្តៅក៏ក្តៅអ៊ីនធឺណិតក៏អត់មានដែរណាបងប្អូនទូកគូទី7គឺក្រុងនគរសែជ័យបារមីព្រះវិហារក្រោយហ្នឹងហើយអញ្ចឹងអត់បាំងហើយ តែមានគេទៅលើដល់ខ្ញុំតាមក្រោយ ព្រុលនេះទូកមើលទូកអត់ឃើញបាទគូទី7គឺក្រុងនគរសែនជ័យបារមីព្រះអង្គវិហារក្រោយនៅខ្សែទឹកខាងក្នុងចំណែកខ្សែទឹកខាងក្រៅគឺយុវជនវាស្បូវស្រឡាញ់សន្តិភាពអូមកពីខាងវាស្បូវឯខ្សែទឹកក្រៅឥឡូវចិត្តទន្ទឹមនឹងកងពាន់ទី2ប្រហាក់ប្រហែលគ្នាទេបាទប្រហាក់ប្រហែលគ្នាទេ អូបាត់ត្រូវអត់មក អេរៀងក្រៅអើយបាទក្រៅរៀងដូចនាំមុខតិចហើយក្រៅ មកហើយ ក្រៅនាំមុខហើយតែក្នុងក៏កំពុងតែតាម ដាច់បាត់ហើយ បាទខ្សែទឹកខាងក្រៅគឺវាស្បូវស្រឡាញ់សន្តិភាពមកពីខាងវាស្បូវ ដាច់ពឹង បាទអ្នកខាងវាស្បូវអូលិចបាត់លើហើយខ្សែទឹកអូធ្លាក់ទឹកធ្លាក់ទឹកបាត់ហើយអូខ្សែទឹកខាងក្រៅបដាច់តែម្ដងបាទបើធ្លាក់ទឹកបាត់ទៅហើយនោះបាទខ្សែទឹកខាងក្នុងធ្លាក់ទឹកបាត់ហើយ តែអត់ថយទូកទៅវិញ បាទលិចទូកបាត់ហើយ អូស្បាត់ខាងទៅបាត់ អាគាត់រួចដែរគាត់តម្រែតម្រែខ្លួនហាអីខ្ញុំហាទៅទឹកចិត្តបតាតាខ្លួន អូអាអាស្រឡាងនេះចេញមកអានោះមកហ្នឹងអូចប់ហើយអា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 នេះចេញមកអានោះមកហ្នឹងអាខ្លីមកហ្នឹង ទូកមកដល់នោះស្រឡាងចេញដល់ ហើយអូហើយស្រឡាងចេញចេញមកចឹងមិនកើតបើទូកនោះមកហើយហ្នឹងបាទគូទី7អំបញ្ញមិញនេះគឺខ្សែទឹកខាងក្រៅគាត់ទទួលបានជ័យជំនះហើយបាទយុវជនវាស្បូវស្រឡាញ់សន្តិភាពបាទតែខ្សែទឹកខាងក្នុងនោះគឺនេះបងប្អូនបាទលិចលិចទូកបាទនោះខ្សែទឹកខាងក្នុងអត់មែនលិចទូកទេគឺធ្លាក់មនុស្សបាទធ្លាក់ចំណុះឥឡូវបាទទូកគូមកជាបន្តហើយប៉ុន្តែឥឡូវនេះគឺស្រឡាងនេះបាទគាត់ត្រូវការធ្វើការដែរបាទអញ្ចឹងគឺបាំងបាត់ទៅហើយបាទគូទី8នេះគឺអឺមហាគ្រុឌតេជោសានជ័យជាមួយនឹងសវណ្ណស្រីខ្មៅមានជ័យបារមីលោកយាយទេព ទូកមិនហ្នឹងក៏គ្រាន់ បាទយើងគ្រាន់ទៅសតុំកាមេរ៉ាយើងច្បាស់ណាស់នេះ ដល់វាព្រា តបងប្អូនមកហើយទូគូទី8បាទមហាគ្រុឌតេជោសានជ័យនៅខ្សែទឹកខាងក្នុងបាទចំណែកឯខ្សែទឹកខាងក្រៅគឺទូសវណ្ណស្រីខ្មៅមានជ័យបារមីលោកយាយទេបាទសវណ្ណស្រីខ្មៅខ្សែទឹកខាងក្រៅបាទខ្សែទឹកខាងក្នុងនេះគឺមហាគ្រុឌតេជោសានជ័យ មើលទៅគេក្រៅ អីយ៉ាឥឡូវក្នុងរៀងរៀងមានព្រៀបហើយក្នុងដកអីបាទមហាគ្រុឌតេជោសែនជ័យបាទ ក្នុងដកអើយក្នុងដកអើយ ទុំបីទុំ បាទក្នុងដកអី ស្មើស្មើស្មើ អូបាទមើលប្រឆិតអត់ដឹងទេបងប្អូនអើយលទ្ធផលគូនេះអត់ដឹងទេបាទអត់ដឹងព្រោះអត់មានស្គរអត់មានស្គរទូអញ្ចឹងគឺអត់ដឹងទេបាទអញ្ចឹងទូគូទី8អំបញ្ញមិញនេះគឺអឺមហាគ្រុឌតេជោសានជ័យជាមួយសវណ្ណសីខ្មៅមានជ័យបារមីលោកយាយទេពយើងនៅសល់តែ3គូទៀតទេដល់ទូកវែងហើយបាទនៅសល់តែ3គូទៀតឈានចូលដល់ទូកវែងហើយអញ្ចឹងនៅសល់3គូទូកខ្នាតអន្តរជាតិបាទ យកទូរស័ព្ទចេញជួយ share មានមួយ អរគុណបងប្អូនច្រើនមែនទែនចំពោះបាទការចូល view ចំនួន 2.2K បាទហើយក៏អរគុណបងប្អូនដែលបាន share ជូន admin ដែរណាបងប្អូនបាទអរគុណច្រើនមែនទែន អឺវាស្បូវវាស្បូវមិញឈ្នះឈ្នះដោយសារទូកខាងក្នុងនេះទូកគាត់គឺនេះទៀតបងទូកគាត់គឺធ្លាក់មនុស្សណាធ្លាក់ចំណុះតោះបងប្អូនយើងបន្តគូជាបន្តទៀតបាទទូកគូទី នោះហើយឃើញទូកអត់ដែរ ទូកវែងពិបាកទប់ណាទូកវែងមកលឿនលឿនហើយបាទទូកគូទី9នារីរាំងសីតេជោសានជ័យបារមីវត្តកសាសបាទនៅខ្សែទឹកខាងក្នុងចំណែកឯខ្សែទឹកខាងក្រៅនេះគឺទូកដែលមានឈ្មោះថាថូណាជេថាមហាសាមគ្គី បានឡើងទេឡើងឡើងទេ ចំខាងណាចាក់អីហ្នឹងកម្មវិធីគេពងនេះទៅចាក់ចុងចាំចាំចប់ចាំច្រៀងសបាយទៅស្ដាប់អីកើត តើបងលើកឡើងតិចតើបងប្អូនទូគូទី9មកហើយនារីរាំងសីតេជោសានជ័យបារមីវត្តកសាសវត្តកសាសអូមកពីខាងវត្តមាត់កសាសហើយបងប្អូនបាទនៅខ្សែទៅខាងក្នុងនេះចំណែកខ្សែទៅខាងក្រៅថូណាជាថាមហាសាមគ្គីអេអាក្រៅដូចជានាំមុខឆ្ងាយតិចអើយក្រៅបាទក្រៅនាំមុខអើយអូដាក់ហ្គេនស្បើកមកមួយទៀតបរោយបាំងបរោយ អូលុយអត់ទាន់ឡើយ អស់ទៅអ่ะ ចូលឡើយ បាំងហ្គេនស្បើកមួយទៀតអើយពិបាកតែអញ្ចឹងបងប្អូនអើយអូក្រៅនាំមុខបាត់ហើយ ដាច់ខឹងអត់ហើយ បាទក្រៅដាច់បាត់ហើយក្រៅគឺមានឈ្មោះថាថូអឺថូណាជេថាមហាសាមគ្គីអូដាច់បាត់ហើយបាទឆ្លងផុតអង្គងពាន់ទី2មកនេះអូអានេះមកហើយអាក្នុងនោះគ្នាក៏ពិបាកទៀតអូបាទខ្សែតែខាងក្រៅស្លាកលេខ10បាទថូណាជេថាដាច់បាត់ហើយល្អមែនតើក្រៅបាទបាទក្រៅទទួលបានជ័យជំនះនេះគឺថូណាជេថាមហាសាមគ្គីបានទទួលជ័យជំនះទៅលើនារីរាំងសីតេជោសានជ័យបារមីវត្តមាត់កសាសបាទ គឺចំកន្លែងចាចំកន្លែងឡានទៅ ញ៉ៃញ៉ៃណាស់លោកអើយ បើកទៅមកមកពេញមករងអាដល់បាក់ខុសទូវាយកដាលទៅនេះដែរ អូហ្គេនស្បើកមកទៀតហើយហ្គេនស្បើក យាយនេះមក អឺប្រទេសដៃគូក្រោយគេជាមួយនឹងកោះសន្តិន ថាបតីបារមីតេជោណាបាទទូកខ្នាតវែងអូទូកនេះកនូស្អាតទេបាទបងប្អូនទូកនេះកនូស្អាតមែនតើ យើងត្រូវមកម្នាក់ឯងទៀតហើយតែយ៉ាងស្រួល អង្គច្រើនពេកវាហ៊ានមកឃើញព្រះអង្គច្រើនពេក ông nơi qua ai chạy kìa មក ហ្នឹងហើយគូសរុបព្រះអឺបងប្អូនសម្រាប់ការប្រណាំងនេះនៅខាងវត្តលវាសឃុំលវាសស្រុកលវាអែមខេត្តកណ្ដាលណាបាទនៅខាងលវាអែមបាទអរគុណច្រើនមែនទែនបងប្អូនដែលបានកំពុងតែចូលរួមទស្សនាបើទោះបីជា live នេះបាទរដិករដប់យ៉ាងណាក្តីបងប្អូននៅតែបាទបន្តចូលរួមទស្សនា បាទធម្មតាយើងនៅលើទូកទេបាទសេវាក៏អត់បាទទឹកក៏ក្តៅផងអីផងបាទអត់ស្រួលទេបងប្អូនបាទសង្ឃឹមថាពុកម៉ែបងប្អូននឹងអធិស្ឋានឥឡូវទូគូជាបន្តទូគូជាគូទី10បងប្អូនបាទនៅសល់តែចំនួនមួយគូទៀតទេពីរគូទាំងគូនេះទៅយើងចូលដល់ទូគូវែងហើយបងប្អូនបាទចូលដល់ទូគូវែងហើយបាទទូគូទី10ពុទ្ធិរាចៈមានជ័យបាទបារមីអូមកបាំងទៀតចប់ប្រហើយចូលក្នុងហ្នឹងបារមីសេរីវិជាបាទនៅខ្សែទឹកខាងក្នុងឯកស្ថានពណ៌ខ្មៅយើងនាំមុខតិចហើយបាទនាំមុខទៅលើខ្សែទឹកខាងក្រៅនេះហោះរាជសីបារមីទឹកឃ្លាំងបាទសង្ស័យមកពីទឹកឃ្លាំងហើយខ្សែទឹកខាងក្រៅឯកស្ថានពណ៌ក្រហមអីអានេះដឹកមែនទេបាទពិជ័យកុមារទីចូលសានជ័យទេបាទពិជ័យកុមារបាទពិជ័យកុមារទីចូលសានជ័យនៅខ្សែទឹកខាងក្នុងចំណែកឯតិជះសេសេងហុងថាបតីសានជ័យនៅខ្សែទឹកខាងក្រៅអីយ៉ាពិជ័យកុមារទីចូលសានជ័យនៅខ្សែទឹកខាងក្នុងមកពីវត្តពិជ័យរង្សីពុករស័យសក្តាអីយ៉ាកំពុងតែតាមហើយតាមរឿងខ្សែទឹកខាងក្រៅបាទតិជះសេងសេងហុងថាបតីសានជ័យ អីយ៉ាតន់ឬក៏មិនតន់ខ្សែអត់តន់ទេបាទខ្សែទឹកខាងក្រៅជាប់ហើយបាទខ្សែទឹកខាងក្រៅជាអ្នកទទួលបានជ័យជំនះបាទឈ្មោះប្រុសណាបាទដេកជះសេងហុងថាបតីសានជ័យបាទទទួលបានជ័យជំនះទៅលើទូកដែលមានឈ្មោះថាពិជ័យកុមារតេជោសានជ័យបាទឥឡូវទូកគូនោះមកមិនដឹងថាវែងឬក៏ខ្លីទេបាទ ដល់ទាំងអមហើយដល់ពេលឈ្នះសុបាយចិត្ត ខ្លីខ្លីខ្លី ដូចវែងតិចខ្លីតិចមើលមិនឃើញ ខ្លី ជាប់គ្នាមែន ខ្លីខ្លីឯងនឹងខ្លីមួយគូទៀតហើយ មិញមិញមកគូចុងក្រោយគេវិញមកចន្លោះចន្លោះគូវិញណោះវែងមកឲ្យពណ៌លឿងនោះណោះអូយឆាត់មកមួយទៀតហើយ យាយមកមកកូនចប់ទេ បងប្អូនទូកខ្លីនៅសល់មួយគូទៀតប៉ុន្តែដូចឃើញមកតែមួយទៀតទូកនេះបាទហើយទូកវែងក៏កំពុងមកនោះពណ៌លឿងអូយស្អាតមែនតើចុងច្បាចាក់ព្រឹបព្រឹបតែម្ដងបាទ ព្រាចាញ់យាយយាយ បាទទូកនេះគឺមកតែឯងទេទូកវែងមកហើយឥឡូវបងប្អូនយើងបន្តទស្សនាទូកវែងសិនបាទណោះទូកវែងមកហើយអូយទូកបាំងច្រើនណាបងប្អូនអើយពិបាកមើលតែមែនតែនតែហ្មងបាទទូកនោះក៏បាំងមើលមិនឃើញទេបាទឃើញតែទូកបាទទូកគូទី1នេះបាទកំហែងសុវណ្ណកុមារកំហែងសុវណ្ណកុមារមហាហង្សមកពីវត្តគៀនស្វាយក្នុងជាមួយនឹងពេជ្រមនីរតបារមីវត្តស្វាយអណ្ដែតអូ ល្អដូចគ្នាបាទឥឡូវខ្សែទឹកខាងក្នុងកំហែងសវណ្ណកុមារបាទកំហែងសវណ្ណកុមារនៅខ្សែទឹកខាងក្នុងមកពីវត្តគៀនស្វាយក្រៅអឺក្នុងហាក់បីមានព្រៀបតែបន្តិចបន្តួចទេបាទជាមួយនឹងពេជ្រមនីរតបារមីវត្តស្វាយអណ្ដែតបាទនាំមុខបាត់អើយបាទខ្សែទឹកខាងក្នុងនេះបាទបាទឡើងអើយខ្សែទឹកខាងក្នុងឡើងហើយបាទកំហែងសវណ្ណកុមារអូល្អមែនតើបាទនៅខ្សែទឹកខាងក្នុងកំហែងសវណ្ណកុមារមហាហងមកពីខាងវត្តគៀនស្វាយក្នុងជាមួយនឹងពេជ្រមនីរតបាទបារមីវត្តស្វាយអណ្ដែតបាទដករហូតបាទដកឲ្យដកទៀតខ្សែទឹកខាងក្នុងនេះ ដាច់ដល់ បាទអាចនឹងមកគាស់តពួកខ្ញុំគិតថាអាចមកគាស់តពួកបាទបាទមកគាស់តពួកបាទអញ្ចឹងទូកវែងគូទី1នេះគឺកំហែងសុវណ្ណកុមារមហាហងមកពីខាងវត្តគៀនស្វាយក្នុងជាអ្នកទទួលបានជ័យជំនះបាទឥឡូវមកទូកគូខ្លីវិញម្ដងបាទអាខ្លីអាវែងមកជាមួយគ្នាហ្មងនោះអាក្រោយមកទៀតអូយអ៊ីអើយអ៊ីបាំងបាំងចិត្តមកពូអើយបាំងហ្មង អានោះមកមុនទៀតហើយមកកាយទៅប្រាប់ទូឡើងឡើងផុតមកយើងឡាយ បាំងមើលអត់ឃើញហង ឡាយផុតផុតមកជាប់ឡាយផុតផុតឡើងឡើងផុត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  មើលអត់ឃើញទេបាំងមកហើយបាទទូកខ្លីនេះខ្ញុំគិតថាប្រហែលជាគូទី10ដែលអត់តន់មកណាបងប្អូនបាទខ្ញុំគិតថាប្រហែលជាទូកគូទី10ហើយព្រះពិរោអឺពុទ្ធពុទ្ធិរាចៈមានជ័យអឺបារមីសេរីវិជាប្រហែលជាទូកហ្នឹងឯងចាំមើលកន្ទុយលេខសិនកន្ទុយលេខ31អ13 13 31អូលេខ11អូហ្នឹងហើយពុទ្ធចក្របាទពុទ្ធចក្របាទអានេះពុទ្ធចក្រជាមួយនឹងខ្សែទឹកខាងក្រៅអឺនាគរាជ ដាច់ឈើ បាទចំណែកឯទូកវែងអានេះវិញបាទព្រះពិរុណសានជ័យបារមីអឺឈូងខ្លាំងបាទឈូងខ្លាំងដាច់បាត់អើយនោះបាទឈូងខ្លាំងនេះបាទទទួលបានជ័យជំនះបាត់ទៅហើយលេខ33ទៅលើអូសេរីរតនាមហានាគអូយចប់បាត់ហើយអឺ មួយបាន បាទខ្សែទឹកខាងក្នុងឈូងខ្លាំងឈូងខ្លាំងទទួលជ័យជំនះបាត់ទៅហើយបាទទៅលើសេរីរតនាមហានេះបាទទូកងទូកខ្នាតវែងបានកន្លងផុតចំនួន2គូហើយ បានកន្លងផុត2គូហើយ តើបងប្អូនមិញនិយាយថាមើលឈ្មោះទូកអត់បានមើលខមមិនរបស់បងប្អូនទេណាបងប្អូនបាទឥឡូវសូមមើលខមមិនបងប្អូនបន្តិចឈូងខ្លាំងរត់ល្អបាទឈូងខ្លាំងឈ្នះសេរីរតនាមហានាគបាទខាងដីអត់បាញ់មិញបាទដាច់សេរីរតនាមហានាគហ្មងបាទអញ្ចឹងទូកគូខ្នាតវែងគឺអឺចប់ចំនួន2គូហើយតើបងប្អូនកុំភ្លេចជួយ share ជូន admin ផងហើយអឺសូមសូម feedback តិចក៏បងប្អូនបាទរូបភាពវានឹងសម្លេងមិនដែរបងប្អូនខ្ញុំជឿជាក់ថារូបភាពនឹងតែអត់ច្បាស់ហើយព្រោះនៅលើទឹកបាទមានសេវាមកពីខាងណាទេប៉ុន្តែធ្វើម៉េចបាទនៅបន្ត live ជូនបងប្អូនទស្សនាចោះបងប្អូនដែលនៅគេហដ្ឋានហ្នឹងណាអឺអញ្ចេះបងប្អូននៅពេលនេះបងប្អូនទស្សនាផ្ទាល់ពីសកម្មភាពថាចង់ដឹងថាទូកណាឈ្នះចាញ់សិនទៅអញ្ចឹងនៅពេលដែលចប់កម្មវិធីនឹងមានបងបង admin យើងជាច្រើនគាត់ថតវីដេអូបានណាថតវីដេអូបានគាត់នឹងផុសរូបភាពច្បាស់ត្រជាក់ភ្នែកជូនបងប្អូនណាបាទ អញ្ចឹងអឺបងប្អូនឥឡូវបងប្អូនទស្សនាសិនទៅឲ្យដឹងថារូបភាពមិនច្បាស់ក៏ដោយឲ្យដឹងថាឈ្នះចាញ់ទូកណាទូកណាអញ្ចឹងណាបងប្អូនដឹងនៅពេលឥឡូវឥឡូវភ្លាមភ្លាមបាទ អញ្ចឹងគ្រាន់តែបងប្អូនមើលវីដេអូដែលបងបង admin ផ្សេងគាត់ផុសក្នុង page វារៀងយូរទ្រាំចប់កម្មវិធីអីចឹងទៅអញ្ចឹងបងប្អូនទស្សនា page ផ្សាយផ្ទាល់នេះគឺដឹងបាទដឹងតបតតែម្ដងថាភ្លាមភ្លាមណាទូកណាឈ្នះទូកណាអញ្ចឹងណាបងប្អូនបាទយើងគូចុងក្រោយគេបាទមកទៀតហើយបាទខ្នាតវែង ឈរមកអេមីននេះ ចាំចាំមើលមកលុបឈរ ហ្នឹងមិនស្ទុំហ៎ អាយ៉ាមើលគូ ធំជាងមើល ក្រៅ បាទអត់ទេយុទ្ធវងយុទ្ធវងនៅខ្សែទឹកខាងក្នុងខ្សែទឹកខាងក្រៅគឺតេជោសានជ័យបារមីកគីធំកគីធំនៅខ្សែទឹកខាងក្រៅចំណែកឯយុទ្ធវងនៅខ្សែទឹកខាងក្នុង ក្រៅមកបាត់ហើយនោះ បាទបារមីកគីធំបារមីកគីធំនៅខ្សែទឹកខាងក្រៅចំណែកឯខ្សែទឹកខាងក្នុងគឺយុទ្ធវងសែនជ័យ យ៉ាងណានេះចាដែរ អូកគីធំនៅខ្សែទឹកខាងក្រៅអូខ្សែទឹកក្នុងកំពុងតែតាមតែតាមតន់ឬក៏មិនតន់បែបមិនតន់ទេកគីធំខ្សែទឹកក្រៅបាទយុទ្ធវងខ្សែទឹកក្នុងអូល្អមែនតើខ្សែទឹកខាងក្រៅនោះគឺបាទអូឈរហ្មង បាំងរហូតទៅ អូលទ្ធជង្គង់ក៏បានដែរអូដាច់បាត់ហើយបាទបារមីកគីធំនេះល្អមែនតើបងប្អូនបាទបងអើយបាំងខ្ញុំអីបាំងខ្ញុំអីដាច់បាត់ហើយបាទ ឡាយមកស្រេចទៅលឺដែរជាង ចាកាពីធំ បាទទូកំបាញ់មិញគឺបារមីកគីធំជាអ្នកទទួលបានជ័យជំនះបាទទូគឺឈ្មោះថាតេជោសានជ័យបារមីកគីធំនៅខ្សែទឹកខាងក្រៅមិញគឺទទួលបានជ័យជំនះលើខ្សែទឹកខាងក្នុងយុទ្ធវង្សសានជ័យបាទឥឡូវទូខ្នាតវែងយើងឆ្លងផុត3គូហើយយើងនៅសល់ចំនួនបាទ5គូជាបន្តទៀតបាទឥឡូវឃើញថាមកបន្តបន្តហើយទូគូទី4នេះបាទឬក៏ទូគូទី15ខ្សែទឹកខាងក្នុងចម្ប៉ាសុស្ដីរស្មីអង្គរជាមួយនឹងព្រះទីនាំងរដ្ឋីក្លាហានអូព្រែកសំរោងក្រុងតាខ្មៅបាទ ក្រៅមកបាត់ហើយនោះ ក្រៅនេះគឺព្រះទីនាំងរដ្ឋីក្លាហានអីព្រះហាសនាមបងប្អូនហៅអាខ្លាអាខ្លាណាបងប្អូនអធិស្ឋានតែបងប្អូនយើងហៅអញ្ចឹងមែនបាទបាទព្រះទីនាំងរដ្ឋីក្លាហាននៅខ្សែទឹកខាងក្រៅចំណែកឯខ្សែទឹកខាងក្នុងគឺទូកដែលមានឈ្មោះថាភ្លេចបាត់ហើយបងប្អូនអើយ អូចម្ប៉ាសួស្តីរស្មីអង្គរបាទទូកនេះកាលពីមុនឈ្មោះបរោះណាបងប្អូនកាលពីមុនឈ្មោះសាមីតេជោសែនជ័យចម្ប៉ាសួស្តីរស្មីអង្គរបាទតែឥឡូវកាត់នៅសល់តែចម្ប៉ាសួស្តីរស្មីអង្គរទេព្រោះទូកនេះអត់មានចាំច្បាស់ជាងគេគឺឈ្មោះទូកនឹងបរោះមែនតើបាទ អូខ្សែទឹកក្រៅនាំមុខសង្ស័យដាច់បាត់ហើយព្រះទីនាំងរដ្ឋីក្លាហានមកពីខាងព្រែកសំរោងព្រែកសំរោងទឹកខ្មៅខេត្តកណ្ដាលក្រុងទឹកខ្មៅបាទជាមួយនឹងខ្សែទឹកខាងក្នុងខ្សែទឹកខាងក្នុងចម្ប៉ាសុស្ដីរស្មីអង្គរអីយ៉ាល្អដូចគ្នាបងប្អូនអើយបាទល្អដូចគ្នាប៉ុន្តែអត់ទេខ្សែទឹកក្រៅល្អជាងហើយបាទព្រះទីនាំងរដ្ឋីក្លាហាននេះបាទព្រែកសំរោងទឹកខ្មៅល្អតែមែនតើណាបងប្អូនល្អគ្នាបាទ ឥឡូវឃើញថាចម្ប៉ាសួស្ដីរស្មីអង្គរកំពុងតែតាមតាមតាន់ឬក៏មិនតាន់បែបមិនតាន់ទេពីព្រោះដាច់នេះរៀងឆ្ងាយដែរហើយបាទអីយ៉ាចម្ប៉ាសួស្ដីរស្មីអង្គរកំពុងតែតាមតែតាមតាន់ឬមិនតាន់ព្រះទីនាំងរដ្ឋីក្លាហាននោះល្អមែនតែនបាទល្អតែមែនតែនអីយ៉ាអាចនឹងតាមតាន់មកគាត់តពួកក៏ថាបានអីយ៉ា អត់តាន់ទេ បងប្អូនយើងបន្តគូទីបាទ16ជ្រៃសានឆៃវិសាមានជ័យបារមីបឹងក្រុមបឹងក្រុមនៅខ្សែទឹកខាងក្នុងឯកសន្តានបៃតងជាមួយនឹងដេជះតំណងម៉ាលីសែនជ័យសេរីពោធិព្រឹកអីយ៉ាមកខាងតលេម្នាក់ទេមួយខាងបឹងក្រុមមួយខាងសេរីពទាយដែរអឺអឺវត្តវត្តតំណងបាទនៅខាងដេជះតំណងម៉ាលីសែនជ័យសេរីពោធិព្រឹកវត្តពោធិព្រឹកអីយ៉ាក្នុងដកអើយបឹងក្រុមដកអើយបាទ ជ្រៃសានឆាយវាសនាមានជ័យបារមីបឹងក្រុមលើកខ្សែទឹកខាងក្នុងដកអើយល្អមែនតែនបាទឯកសណ្ឋានពណ៌បៃតងខ្ចីបាទបឹងក្រុមជ្រៃសានឆាយវាសនាមានជ័យបារមីបឹងក្រុមបាទមកពីខាងវត្តបឹងក្រុមអាយ៉ាខ្សែទឹកខាងក្រៅតាមដែរប៉ុន្តែបាទអត់ទេ បាទខ្សែទឹកខាងក្នុងជ្រៃសានឆៃវាសនាមានជ័យបារមីបឹងក្រុមបាទជាអ្នកទទួលបានជ័យជំនះអូបាទអ្នកបឹងក្រុមអ្នកបឹងក្រុមជាមួយនឹងអ្នកខាងតិចតំណងណាបាទសម្បូរសានជ័យបារមីស្រីម៉ៅខ្សែទឹកក្នុងជាមួយនឹងសង្គមខេមរាសានជ័យបារមីលវាសបាទគូទុកគូម្ចាស់ផ្ទះបាទម្ចាស់ផ្ទះនៅក្រៅជាមួយនឹងសម្បូរសានជ័យបារមីស្រីម៉ៅអីយ៉ាបាទនេះកគីធំគីធំនេះ fan ច្រើនមែនតើបាទកគីធំបាទបងប្អូនគូជាបន្តមកហើយខ្សែទឹកខាងក្រៅសង្គមខេមរាសែនជ័យបារមីលវាសជាទូករបស់ម្ចាស់ផ្ទះប៉ុណ្ណឹងជាមួយនឹងខ្សែទឹកខាងក្រៅខាងក្នុងសម្បូរសែនជ័យបារមីស្រីម៉ៅបាទម្ចាស់ផ្ទះមកអើយម្ចាស់ផ្ទះខ្សែទឹកខាងក្រៅជាមួយនឹងភ្ញៀវបាទភ្ញៀវគឺសម្បូរសែនជ័យបារមីស្រីម៉ៅបាទខ្សែទឹកខាងក្នុងម្ចាស់ផ្ទះឃើញណាឥឡូវយើងចាញ់បងគេបន្តិចបន្តួចក៏ឲ្យខ្សែទឹកខាងក្រៅសម្បូរអឺអត់ទេខ្សែទឹកខាងក្រៅគឺសង្គមខេមរាសែនជ័យបារមីលវាសអ្នកនាំមុខទេបាទម្ចាស់ផ្ទះជាអ្នកនាំមុខទេចំណែកខ្សែទឹកខាងក្នុងសម្បូរសែនជ័យបារមីស្រីម៉ៅកំពុងតែតាមវិញបាទចាប់ទន្ទឹមនឹងកងពាន់ទី2ឃើញតាខ្សែទឹកខាងក្រៅបាទសង្គមខេមរាសែនជ័យបារមីលវាសជាម្ចាស់ផ្ទះអីយ៉ាដាច់ដាច់តិចហើយបាទខ្សែទឹកខាងក្រៅដាច់អីសម្បូរសែនជ័យបារមីស្រីម៉ៅកំពុងតែតាមបាទអុយតាមវិញហើយឡើងវិញហើយខ្សែទឹកក្នុងហ៎អាចនឹងមកលេងគ្នានៅមុខវេទិកាកិត្តិយសហើយអីឡើងរួចឬក៏មិនរួចបាទសង្គមខេមរាសែនជ័យបារមីលវាសនៅខ្សែទឹកខាងក្រៅខ្សែទឹកខាងក្នុងសម្បូរសែនជ័យបារមីស្រីម៉ៅអីយ៉ាឡើងវិញហើយខ្សែទឹកខាងក្នុងឡើងហើយឡើងវិញហើយតន់តន់ទៅក៏មិនតន់អូខ្សែទឹកខាងក្រៅបាទសង្គមខេមរាសានជ័យបារមីលវាសជាអ្នកទទួលបានជ័យជំនះបាទម្ចាស់ផ្ទះទទួលបានជ័យជំនះហើយអូមកគូទៀតដល់យើងហើយមកគូទៀតដល់យើងហើយកំហែងសវណ្ណកុមារមហាទេពបាទនៅខ្សែទឹកខាងក្នុងទូកនេះដូចជាមកពីខាងវត្តគៀនស្វាយក្នុងបាទជាមួយនឹងសារិកាកែវកាញ់ជ្រាវធបតីសែនជ័យបារមីលវាសអាយ៉ាទូកនេះដូចជាម្ចាស់ផ្ទះដែរលវាសនេះបាទខ្សែទឹកខាងក្រៅសារកាកែវកាញ់ជ្រាវធបតីសេរីសែនធបតីសែនជ័យបារមីលវាសខាងក្រៅលវាសបាទខាងក្រៅលវាសជាមួយនឹងខាងក្នុងកំហែងសវណ្ណកុមារមហាទេពអើយក្រៅដាច់បាត់ហើយបាទក្រៅនេះគឺសារិកាកែវកាញ់ជ្រាវធបតីសានជ័យអឺបារមីលវាស បាទទៅដល់ចូលទៅផ្ទះនោះ ដាច់បាត់អើយបងប្អូនអើយបាទដាច់បាត់ហើយដាច់បាត់ទៅហើយខ្សែទឹកខាងក្រៅគឺទូកដែលមានឈ្មោះថាបាទសារិកាកែវកាញ់ជ្រាវថាបតីសែនជ័យបារមីលវាសបាទដាច់បាត់ទៅហើយចំណែកឯខ្សែទឹកខាងក្នុងកំពុងតែតាមនោះគឺកំហែងសវណ្ណកុមារមហាទេពអូខាងក្រៅល្អបាទខាងក្រៅល្អមើលចាក់យោងអូកសៃក៏ឲ្យបាទក្បាលនោះក៏ល្អអេល្អមែនតើតែម្ដង តិចព្រះទេសបាទដាច់បាត់ហើយទូកយើងចិត្តចេញមកសុំងើបឈរហើយសុំងើបឈរហើយ បាទខ្សែទឹកខាងក្នុងនេះកំពុងតែតាមហា037 037 037អូកំហែងសវណ្ណកុមារមហាហងវិញអូបងប្អូនអធិស្ឋានហើយមិនដឹងថាគូអាណាទេឥឡូវឡើងពង្វេងបាត់ហើយព្រោះនេះបើលេខ37គឺគូទី1វិញណាបងប្អូនបាទប្រហែលជាអាចច្រឡំកន្ទុយទូគ្នាឬក៏យ៉ាងម៉េចមកហើយអូយខែខ្សែទឹកក្រៅនាំមុខហើយយើងមកហើយក្រៅគេនាំមុខបាត់ហើយ ក្រៅនាំមុខអើយយើងកំពុងតែឡើងហើយបាទខ្សែទៅខាងក្នុងកោះសតិនធិបតីបារមីតេជោមកពីខាងស្រុកកោះសតិនខេត្តកំពង់ចាមជាមួយនឹងតេជះព្រះវេសវណ្ណសវណ្ណរីមានជ័យសរីបទីដែកមកពីខាងវត្តសរីបទីដែកបាទឥឡូវឃើញថាខ្សែទឹកខាងក្នុងខាងក្រៅនេះគឺប្រហាក់ប្រហែលគ្នានៅឡើយទេបាទប្រហាក់ប្រហែលគ្នានៅឡើយទេ អូបាទអូយអ៊ីនធឺណិត slow បាត់ទៅហើយបាទខ្សែទឹកខាងក្រៅគឺសវណ្ណរីអឺមានជ័យសេរីបទីដៃជាមួយខ្សែទឹកខាងក្នុងគឺយើងមកអើយក្នុងមកអើយដល់មកអើយ បាទខ្សែទឹកខាងក្នុងគឺកោះសតិនធិបតីបារមីដែលចូលបាទឃើញថាដកអើយបាទចាប់ផ្ដើមដកអើយខ្សែទឹកខាងក្នុង 15ប15បបាទនេះបើទៅមកយូរមួយទេមួយទេ អូឡើងអើយបាទកោះសតិនធិបតីបារមីដែលចូលឡើងអើយថាបើឡើងអើយអេបាទមើលអត់ដឹងទេបាទអត់ដឹងខាងណាឈ្នះទេ អូគាត់នឹងងើបឈរមិញអ៊ីនធឺណិតអត់ដើរដាច់អ៊ីនធឺណិតបាត់បងប្អូនអើយ មិនអីឡាយណាណាចាញ់ ហាខ្ញុំអ្នកមើលអង្គុយនៅនឹងដែរនឹងមិនដឹងបងប្អូនអើយអធិស្ឋានមិញដាច់សង្ស័យដាច់អ៊ីនធឺណិតបាត់ហើយមើលអត់ឃើញមិញហ្នឹងណា បាយអត់ទេមិនឃើញឡើងនេះយើងក៏រកស្មើហ្នឹងបាទស្មើទៅនេះហើយ យើងរកទីស្មើ ស្មើទៅនេះទូនេះនេះមកដាក់ស្មើនេះកន្លែងក្បាលទូនេះដាក់ទូបើកនេះមកមកធ្វើនេះមកធ្វើនេះទេ